ភៅកង្កែបបានមកពី បានមកពីជេម៉ាយឯងឈ្មោះអីជីនអឺបានមកពីគាត់ដែរគាត់នៅផលិតសភៅបាទសភៅកង្កែបគាត់ដាក់ឯហត្ថលេខាដាក់ website ឲ្យទៀត website ទុកចូលទស្សនារូបភាពរបស់គាត់អានេះបានការអនុញ្ញាតពីម្ចាស់សភៅឲ្យបាន ចូល website យករូបមកធ្វើជា artwork បន្ថែមទៀតដោយ free តែម្ដងហ្នឹងហើយអរគុណម្ចាស់សភៅមែនទែន Thank you so much. នេះគេថាអ្នកស្រឡាញ់ព្រៃដូចគ្នាគឺបើកចំហឲ្យគ្នាទៅវិញមកអរគុណធំធំមែនឯកសាររបស់កម្ពុជាបង ចឹងក្នុងសភៅហ្នឹងវាមានកង្កែបមានហ៊ីងមានអីច្រើនតាមតំបន់ប្រទេសហ្នឹងរបស់កម្ពុជាសុទ្ធទៅជាតិតែម្ដងជាតិតែម្ដង។